ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរស៊ីអិនធីធីវីមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាស្ងាត់ស្ងាត់កំពូលតារាជើងចាស់អំពូទីវីបង្ហាញភាពផ្អែមល្ហែមជាមួយស្វាមីហើយប្រាប់ថាតម្លៃនៃការស្រឡាញ់មិនមែនបើទោះបីជាឃ្លាតឆ្ងាយពីវិស័យសិល្បៈអរិយពេល យ៉ាងយុគរៃប៉ុន្តែតារាសម្ដែងជើងចាស់អ្នកស្រីអំពូទេវីនៅតែធ្វើឲ្យហ្វេនៗក៏ដូចជាទស្សនិកជនអ្នកក្រឡឹកពីសមត្ថភាពនិងស្នាដៃកាលពីមុនដែលនាំឲ្យនាងមានប្រជាប្រិយភាពរហូតមកទល់បច្ចុប្បន្នបើនិយាយពីជីវិតឯកជនវិញហាក់ដូចជាមិនខុសឆ្ងាយពីជីវិតសិល្បៈប៉ុន្មានទេដោយឃើញថា អ្នកស្រីមានភាពស្រស់បំព្រងរួមរស់ជាមួយនឹងក្រុមគ្រួសារយ៉ាងមានសុភមង្គលនៅឯក្រៅប្រទេសទៀតផងគិតត្រឹមឆ្នាំថ្មីឆ្នាំសកល 2023 តារាសម្ដែងស្រីអ្នកស្រីអំពូទេវីមានអាយុ 53 ឆ្នាំហើយដោយអ្នកស្រីកើតនៅក្នុងឆ្នាំ 1970 ប៉ុន្តែសម្រាប់នឹងមុខមាត់របស់តារាស្រីរូបនេះនៅតែស្រស់ស្អាតដដែលដោយឡែកនៅថ្ងៃទី 27 ខែមីនាឆ្នាំ 2023 នេះអ្នកនាងបានបង្ហោះរូបថតជាមួយស្វាមីជាច្រើនសន្លឹកហើយពោលពាក្យថាតម្លៃនៃការស្រឡាញ់មិនមែនរូបកាយនោះទេការស្មោះត្រង់អភ័យមេត្តាគោរពនិងការជួយសង្គ្រោះគ្នាទៅវិញទៅមក ទើបជាតម្លៃដល់ពិតប្រកបអរគុណបងគ្រប់យ៉ាងតាមរយៈរូបថតនិងខេបសិននេះអ្នកគ្រប់គ្រងបានសម្ដែងការគ្រប់គ្រងជាមួយនឹងការលើកសរសើរថាពិតជាស្រស់ស្អាតណាស់បងស្រីជូនពរបងទាំងពីរមានសុខភាពល្អច្រើនច្រើនបងស្រីនិយាយត្រូវណាស់ពេញចិត្តអូនគ្រប់គ្រងបងនិយាយ ត្រឹមត្រូវមីងអបអរដែលមានជួបមនុស្សយល់ចិត្តពិតប្រាកដបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា